អលោកអ្នកបងប្អូនស្វាគមន៍នៅក្នុងដំណាក់របស់ព្រះជាអម្ចាស់បាទដែលមកថ្វាយបង្គំទាំងអស់គ្នាលោកអ្នកបងប្អូនប្រមាណអ្នកចង់ឲ្យអ្នកដតីទៀតស្រឡាញ់យើងបាទចង់ឲ្យអ្នកដតីស្រឡាញ់យើងណាអូបើគេស្រឡាញ់ខ្ញុំបើគេរាប់អានខ្ញុំខ្ញុំមិនដឹងអស់ប៉ុណ្ណាទេលោកអ្នកបងប្អូនគឺមានមនុស្សជាច្រើនស្រឡាញ់យើងព្រះយេស៊ូវគ្រីស្ទស្រឡាញ់លោកអ្នកបងប្អូនទាំងអស់គ្នាហើយលោកអ្នកបងប្អូនស្រឡាញ់នឹងផ្ដល់តម្លៃដល់ដំណាក់របស់ព្រះអង្គបានលោកអ្នកបងប្អូនមកទីនេះសូមទេសដោយសរសើរនឹងការព្រះអង្គបាទសូមស្វាគមន៍ដល់អ្នកដែលមកលេងយើងជាលើកទី1ផងដែរសូមទេសដៃសម្រាប់គាត់បាទអរគុណច្រើនដែលមកលេងនៅទីនេះខ្ញុំជឿថាថ្ងៃនេះមិនមែនជាការចៃដន្យដែលលោកអ្នកបងប្អូនមកទីនេះទេហើយក៏សូមអរគុណអ្នកដែលស្រឡាញ់យើងមកពី Texas បាទសូមអញ្ជើញក្រោកឡើងមកពី Bellway បាទសូមអញ្ជើញ Would you stand up please ទេសដៃសម្រាប់គាត់Mr. Eddie, God cheer elders, elder of Krom Jonom Bellway, and Mr. Randy, hi God cheer, Dak Nuam Krom Barah, so man chơi nhà, ông cô cho, thank you so much, you may be seated. Look, nè bong bong, nè sapada khang mục nè. Nè đại chi Barah, Barah. Bà má nè chi Barah, ai lúc đại ba nè. Bạn. Nì rì rì tia đại dùm ra Barah, Barah mùi. Bạn. Bà nè ông tiết. Nì rì rì tia đại dùm ra Barah mùi. Bạn. ខ្ញុំប្រាប់ម្ចាស់បងប្អូននៅនេះនេះផ្ទះដៃនៅថ្ងៃនឹងជាផ្ទះដៃសម្រាប់អំណរបងប្អូនបរោះគាត់នឹងទៅជួបជុំគ្នានឹងសិក្សាស៊ីជម្រៅផ្នែកបរោះរីកចម្រើនឡើងនៅក្នុងព្រះអង្គអ្នកដែលមិនទាន់បានចោះឈ្មោះនៅឡើយលោកអ្នកបងប្អូនគឺត្រូវតែចោះឈ្មោះត្រូវតែចោះឈ្មោះថ្ងៃនេះជាថ្ងៃចុងក្រោយសម្រាប់ឱកាសលោកអ្នកបងប្អូនសប្តាហ៍ក្រោយយើងនឹងរីកចម្រើនទាំងអស់គ្នាខ្ញុំជឿខ្ញុំត្រៀមខ្លួនជាស្រេចខ្ញុំប្រាប់ប្រពន្ធខ្ញុំកូនខ្ញុំថាត្រូវទៅឲ្យខាងទៅបានមែនទេប្រហែលអ្នកគិតថានឹងទៅឲ្យខាងទៅបានវ៉ាបាទមានបាទមានមនុស្សមួយចំនួនរៀងស្ទាក់ស្ទើរបន្តិចបាទវាមានមនុស្សជាចាំអានចោះឈ្មោះរួចហើយសូមគុំស្ទាក់ស្ទើរគាត់មានប័ណ្ណពិសោធន៍ផ្នែកបង្រៀនបរោះហើយលោកអ្នកបងប្អូនគាត់មានប័ណ្ណពិសោធន៍យូរឆ្នាំណាស់ដល់ពេលដែលខ្ញុំបានទៅលេងគាត់នៅរដ្ឋ Texas ទៅបោះជំរំបរោះខ្ញុំពិតជារៀនបានច្រើនខ្ញុំជឿជាក់ថាមានលោកវែងមានលោក Jason មានខ្ញុំបានទៅរៀននៅទីនោះហើយយើងទៅរៀននេះថាអូទៅរៀននៅ Texas យើងស្ដាយចុះបងប្អូននៅស្រុកខ្មែរមកគប់អត់មានឱកាសផងហ្នឹងថ្ងៃនេះពេលវេលានេះនៅសប្ដាហ៍ក្រោយយើងមានក្រុមបងប្អូនយើងមកពី Texas ជួយឲ្យលោកអ្នកបងប្អូនដែលមិនមានឱកាសទៅ Texas បានរៀនអំពីបរិសុទ្ធសំទះដែរបាទខ្ញុំរំភើបលោកអ្នកបងប្អូនដែលមានស្វាមីទៅត្រៀមខ្លួនទៅហើយដែរមកវិញប្តីយើងកាន់តែខ្លាំងនៅក្នុងព្រះអង្គហ្មងខ្ញុំធានាបាទគាត់កាន់តែខ្លាំងនៅក្នុងព្រះអង្គគាត់កាន់តែរីកចម្រើនឡើង Hallelujah សប្តាហ៍ទី2ហើយនៅឆ្នាំ2020ប្រហែលអ្នករំភើបអំពីឆ្នាំនេះអូ Hallelujah ប្រហែលអ្នករំភើបអំពីឆ្នាំ2020ម្ដងទៀតប្រហែលអ្នករំភើបពីឆ្នាំ2020ខ្ញុំមិនមែនសួរចង់ឲ្យលោកអ្នកបងប្អូនធ្វើតែរំភើបប៉ុណ្ណឹងខ្ញុំជឿថាវាមានអ្វីមួយដែលព្រះអង្គចង់ដាក់ទុននៅក្នុងជីវិតរបស់លោកអ្នកបងប្អូនមានអ្វីមួយដែលព្រះអង្គចង់ផ្ដាំផ្ញើផ្ទុកផ្ដាក់ជាមួយលោកអ្នកបងប្អូនចង់ឲ្យលោកអ្នកបងប្អូនបានឡើងទៅកម្រិតថ្មីយ៉ាងខ្ពស់មែនទែនខ្ញុំជឿជាក់ខ្ញុំមានសេចក្តីសង្ឃឹមយ៉ាងដូច្នោះហើយនៅថ្ងៃនេះខ្ញុំមានមេរៀនមួយដើម្បីជួយអស់លោកអ្នកបងប្អូនហើយក៏ជួយខ្ញុំដែរចំណងជើងមេរៀនបានន័យថាម៉េចតោះអាន1 2 3 1 2 3ចាក់ឬឲ្យកាន់តែជ្រៅជាងមុនអ្នកខាងនោះកាន់តែចាក់ចាក់ឬឲ្យកាន់តែជ្រៅជាងមុនបាទឲ្យកាន់តែជ្រៅជាងមុនចាក់ឫសទៅលើអ្នកណាគេចាក់ឫស
ឈ្មោះទៅកាន់ព្រះជាម្ចាស់ដើមឈើមិនមែនដើមឈើដោះនៅក្បែរផ្លូវទឹកទេដើមឈើដែលដោះនៅក្បែរផ្លូវទឹកបាននៅក្បែរអត់សូវចូលទៅជ្រាបជ្រួតជ្រាបចូលទៅកាន់ប្រភពទឹកក៏ប៉ុន្តែសម័យដើមឈើនោះជាដើមឈើដែលមានឫសរបស់វាចាក់ឈ្មោះទៅកាន់ប្រភពទឹកសូមឲ្យជំនឿរបស់អស់លោកអ្នកបងប្អូនឯងខ្ញុំគឺមានជំនឿចាក់ចូលទៅក្នុងគ្រឹះមូលដ្ឋានដែលធំបំផុតដែលព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទទ្រង់ជាថ្មដាជាប្រភពនៃអ្វីៗទាំងអស់ចឹងខ្ញុំជឿអស់លោកអ្នកបងប្អូនឆ្នាំនេះជាឆ្នាំមួយដែលត្រៀមខ្លួនឲ្យទៅលោកអ្នកបងប្អូននឹងរីកចម្រើនខ្លាំងនៅក្នុងអត្ថបទគម្ពីរម៉ាកុសជំពូក4ខ30ដល់32អាចអានដល់អ្នកគ្នាបានទេតោះ1 2 3ព្រះអង្គមានព្រះបន្ទូលថាតើយើងប្រដូចព្រះរាជរបស់ព្រះអង្គម្ចាស់ទៅនឹងអ្វីតើយើងយកប្រស្នាណាមកប្រដូចនឹងព្រះរាជរបស់ព្រះអង្គព្រះរាជរបស់ព្រះអង្គម្ចាស់ប្រៀបបីដូចជាគ្រាប់ពូជម្យ៉ាងកាលគេព្រោះនៅលើដីគ្រាប់ពូជនោះល្អឥតជាងគ្រាប់ជាងគេទាំងអស់ក្នុងលោកត្រឹកតើគេប្រៀបដូចព្រះដូចព្រះរាជាណាចក្ររបស់ព្រះអង្គអាណាចក្ររបស់ព្រះទៅជាមួយអីវិញព្រះអង្គព្រះយេស៊ូវគ្រីស្ទបានប្រាប់ថាត្រូវតែប្រដូចអញ្ចេះព្រះរាជារបស់ព្រះជាម្ចាស់ប្រៀបបីដូចជាស្អីគេដូចអីជាគ្រាប់ពូជអស់លោកអ្នកមើលស្គាល់គ្រាប់ពូជអត់ស្គាល់គ្រាប់ពូជអត់គ្រាប់ពូជសម្រាប់អីគេគ្រាប់ពូជសម្រាប់អីគេសម្រាប់សាប្រុសសាប្រុសដើម្បីអីគេដើម្បីបង្កើតផលបន្តទៅទៀតអេមែនអត់ជាងគឺព្រះរាជរបស់ព្រះអង្គថាព្រះរាជរបស់ព្រះជាម្ចាស់ប្រៀបបីដូចជាគ្រាប់ពូជគ្រាប់បានពូជបានន័យថាគ្រាប់ពូជនឹងជាគ្រាប់មួយជាគ្រាប់ធញ្ញជាតិមួយគ្រាប់រុក្ខជាតិមួយដែលគេសម្រាំងទុកសម្រាំងទុករួចហើយគេយកវាទៅដាំហើយនៅពេលដាំគ្រាប់ពូជនឹងមើលទៅដំបងថាអូតូចហ่ะគ្រាប់ពូជនឹងតូចក៏ប៉ុន្តែនៅពេលបាទដាក់ដល់ដីបាទតោះអានតទៅទៀត1 2 3លុះព្រោះរួចហើយគ្រាប់ពូជនោះក៏ដោះឡើងធំជាងដំណាំឯទៀតឯទៀតព្រមទាំងបែកមែកសាខាមានម្លប់ឲ្យបាក់សាបាក់សីមកធ្វើសម្បុកជ្រកអាស្រ័យព្រះរាជរបស់ព្រះអង្គប្រៀបបីដូចជាស្អីគេគឺជាគ្រាប់ពូជដែលគេយកទៅព្រោះគ្រាប់ពូជដែលគេយកទៅព្រោះគ្រាប់ពូជនោះរំពឹងថានឹងដោះហើយនៅពេលដែលគ្រាប់ពូជនោះដោះគ្រាប់ពូជនោះបង្កើតផលលោកអ្នកបងប្អូនតាំងពីពេលដែលលោកអ្នកបងប្អូនជឿព្រះជាអង្គម្ចាស់យេស៊ូវគ្រីស្ទពីថ្ងៃដំបូងមកដល់ថ្ងៃនេះឃើញថាជីវិតរបស់ខ្លួនឯងរីកចម្រើនអត់ឃើញទេឃើញខ្លួនឯងរីកចម្រើនទេអាចឆ្លើយឆ្លងគ្នាបានទេលោកអ្នកបងប្អូនបានអត់អេមែនខ្ញុំជឿថារីកចម្រើនខ្ញុំជឿព្រោះឲ្យថ្ងៃដំបូងខ្ញុំជឿថាតាំងពីថ្ងៃដំបូងដែលខ្ញុំអនុញ្ញាតឲ្យគ្រាប់ពូជដែលជាព្រះបន្ទូលព្រះអង្គបានចូលនៅក្នុងចិត្តរបស់ខ្ញុំដំបងឡើងពាក្យថាគ្រាប់ពូជដែលតូចនោះដំបងឡើងគឺគ្រាប់ពូជនោះមើលទៅថាខ្ញុំមិនចង់ជឿព្រះទេដោយសារអីដោយសារព្រះនឹងជាព្រះរបស់មិនមែនជាព្រះរបស់ដែលខ្ញុំជាដូនជាតាខ្ញុំធ្លាប់ជឿពីមុនផងហ្នឹងអញ្ចឹងខ្ញុំជឿថាជាជឿគេសិនទៅយើងបានឲ្យតម្លៃដល់គ្រាប់ពូជគឺតូចបំផុតប៉ុន្តែគ្រាប់ពូជនេះខ្ញុំបានឃើញថាគ្រាប់ពូជនេះចាប់ផ្ដើមដុះឡើងហើយដុះឡើងខ្លាយជាអ្វីមួយដើមឈើមួយដ៏ធំខ្ញុំឃើញជំនឿរបស់ខ្ញុំចាប់ផ្ដើមរីកចម្រើនឡើង
ជំនឿរបស់ខ្ញុំបានរីកចម្រើនឡើងខ្ញុំក៏យកជំនឿនេះយកទៅប្រាប់ដល់បងប្អូនខ្ញុំបងប្អូនរបស់ខ្ញុំមកផ្ទះរបស់ខ្ញុំបានជឿព្រះយេស៊ូវគ្រីស្ទហើយខ្ញុំក៏យកជំនឿនេះយកទៅប្រាប់ឪពុកម្ដាយខ្ញុំឪពុកម្ដាយខ្ញុំឥឡូវបានជឿព្រះយេស៊ូវគ្រីស្ទទាំងអស់គ្នាហើយយើងក៏យកជំនឿនេះទៀតយកទៅប្រុសនៅក្នុងភូមិរបស់យើងព្រោះជំនឿនេះក៏បានដោះឡើងថែមទៀតមានមនុស្សជាច្រើននៅក្នុងភូមិរបស់យើងបានជឿព្រះជាម្ចាស់ទៀតដោយសារអីដោយសារវាជាគ្រាប់ពូជហើយគ្រាប់ពូជនេះចាប់ផ្ដើមដោះហើយមានមនុស្សជាច្រើនចាប់ផ្ដើមជឿព្រះជាអង្គម្ចាស់ហើយដើមឈើនេះកាន់តែរីកធំទៅធំទៅនេះជាព្រះរាជរបស់ព្រះជាអង្គម្ចាស់គឺដំបងតូចមិនសឹងតែកាត់សម្គាល់បានផងថាវានឹងត្រូវរីកចម្រើនដល់ថ្នាក់ហ្នឹងក៏ប៉ុន្តែគ្រាប់ពូជដែលខ្ញុំនឹកស្មានមិនដល់ដែលអ្នកដទៃទៀតនឹកស្មានមិនដល់ដោយសារវាជាគ្រាប់ពូជព្រោះហើយវានឹងមិនត្រឡប់ទៅវិញទេដល់រាប់ណាវាបង្កើតផលជាមិនសិនអញ្ចឹងបានន័យថាម៉េចគ្រាប់ពូជដែលធ្លាក់នៅក្នុងដួងចិត្តរបស់យើងវានឹងដោះដើម្បីឲ្យវាកាន់តែដោះប្រសើរជាងនេះទៅទៀតសម្រាប់ឆ្នាំនេះនៅពេលដែលខ្ញុំរៀបចំមេរៀនທາງប្រងគួរតែបង្រៀនអីគឺប្រងបានឲ្យគំនិតនេះគំនិតនេះវានឹងជួយដល់អស់លោកអ្នកបងប្អូននិងខ្ញុំកាន់តែរីកចម្រើនតាមទៀតនៅក្នុងព្រះអង្គនៅឆ្នាំ2020នេះអញ្ចឹងចំណុចទី1ដើម្បីឲ្យគ្រាប់ពូជនោះកាន់តែដោះឡើងតាមទៀតកាន់តែរឹងមាំតាមទៀតទី1ត្រូវដោះស្រាយជាមួយអ្វីដែលនៅក្នុងចិត្តគឺជាដីចិត្តគឺជាដីដែលគ្រាប់ពូជត្រូវធ្លាក់ចូលមកក្នុងមនុស្សងាយនឹងទុកចិត្តហើយងាយនឹងបាក់ទឹកចិត្តជួនកាលចិត្តអាចជាគ្រឿងបញ្ឆោតផងដែរជួនកាលមនុស្សបានយល់ឬក៏ធ្វើទៅតាមអ្វីជាច្រើនតាមដែលចិត្តគាត់យល់តាមដែលចិត្តគាត់មើលឃើញអញ្ចឹងទៅអញ្ចឹងនៅក្នុងព្រះគម្ពីរ1សាមយ៉ូអែលជំពូកទី16ខទី7ពេលនេះកុំតាន់អានវានៅឡើយពេលនេះគឺពេលដែលអ៊ីស្រាអែលបានជួបប្រទះមួយស្ដេចដែលព្រះជាអង្គម្ចាស់បានតែងតាំងមើលការខុសត្រូវលើប្រទេសអ៊ីស្រាអែលទាំងមូលគឺស្ដេចនោះបានដើរចេញអំពីការស្ដាប់បង្គាប់ព្រះជាអង្គម្ចាស់ទាំងស្រុង 100% លោកអ្នកបងប្អូនដែលធ្វើការឲ្យគេគឺត្រូវស្ដាប់បង្គាប់មេរបស់លោកអ្នកបងប្អូនបើមិនស្ដាប់មេមានបញ្ហាអ្នកដែលត្រូវបានព្រះអង្គតែងតាំងលែងស្ដាប់បង្គាប់ព្រះជាម្ចាស់ទាំងស្រុងដល់អញ្ចឹងគឺចំពេលដែលព្រះអម្ចាស់ត្រូវឲ្យអ៊ីស្រាអែលរើសតាំងស្ដេចមួយអង្គទៀតដែលគោរពកោតខ្លាចព្រះអង្គព្រះអង្គបានឲ្យព្យាករៃរបស់ព្រះអង្គម្នាក់ឈ្មោះសាមយ៉ូអែលទៅភូមិបេតលេហឹមទៅមើលក្រុមគ្រួសាររបស់លោកយេសាយទៅដល់ផ្ទះហ្នឹងគឺគេតម្រៀបកូនគេរៀបតម្រៀបមកម្នាក់នេះសង្ហាម្នាក់នេះខ្ពស់លោកសាមយ៉ូអែលឃើញអូនអ្នកនេះខ្ពស់ដំណើររៀងរយគាត់សំធ្វើជាស្ដេចគាត់សង្ហាគាត់រើសមួយទៅព្រះអង្គថាអត់ទេរើសពីរព្រះអង្គថាអត់ទេរើសមួយទៅថាអត់ទេអត់ទេហើយព្រះអង្គថាសំយ៉ាអែលមិនគាត់ណៃមើលទៅតែសម្បកខាងក្រៅអញ្ចឹងកុំធ្វើអញ្ចឹងនៅក្នុងអត្ថបទគម្ពីរនេះខ្ញុំអានប៉ុន្តែព្រះអង្គមិនចាំមានព្រះបន្ទូលមកកាន់លោកថាលោកសំយ៉ាអែលថាកុំមើលតែសម្បកក្រៅឬកម្ពស់របស់គេឡើយយើងមិនបានជ្រើសរើសអ្នកនោះទេជាមនុស្សយើងឃើញអ្នកណាគេស្លៀកពាក់ស្អាតបាទរូបរាងសង្ហាយើងគោរពយើងឲ្យតម្លៃយើងលើកគេខ្ពស់អ្នកដែលមិនសូវស្អាតអ្នកដែលមិនសូវមានសម្លៀកបំពាក់ល្អសមរម្យយើងមិនសូវឲ្យតម្លៃទេសម្រាប់ផែនដីទាំងមូលប៉ុន្តែព្រះអង្គបានមើលទៅកាន់ដួងចិត្តចំពោះព្រះអង្គមនុស្សមានតម្លៃទាំងអស់ព្រះអង្គមើលទៅកាន់ដួងចិត្ត
ព្រះម្ចាស់មិនវិនិច្ឆ័យដូចមនុស្សលោកទេមនុស្សលោកដែលមើលតែសម្បកក្រៅប៉ុណ្ណោះទេព្រះម្ចាស់ទតមើលចិត្តគំនិតគេវិញនិយាយមើលទៅអ្នកនឹងស្អាតមើលទៅអ្នកនឹងសង្ហាលោកសាមីអល់ចង់រើសតាំងគាត់ធ្វើជាស្ដេចក៏ប៉ុន្តែព្រះជាអង្គម្ចាស់ថាអត់ទេហើយចឹងគាត់សួរលោកជាសាយថាលោកឯងមានកូនទៅប៉ុណ្ណឹងទេអូមួយនោះនៅវាលស្រែនោះលោកនៅបងប្អូនគិតមើលសំបីទៅឪពុកម្ដាយខ្លួនឯងបើនៅទំនៀមទម្លាប់អាស៊ីកូនពៅគេឲ្យនៅណាកូនពៅឲ្យនៅផ្ទះឲ្យកូនបងបងទៅខ្វៀលជៀមទៅក៏ប៉ុន្តែក្រុមគ្រួសារមួយនេះខុសពីទំនៀមទម្លាប់អាស៊ីគាត់នៅអាស៊ីឲ្យកូនពៅទៅលំបាកទុកឲ្យកូនបងបងនៅផ្ទះព្រះអង្គបានមើលឃើញដួងចិត្តមនុស្សម្នាក់ដែលនៅWill the house stand មើលឃើញដួងចិត្តមនុស្សម្នាក់ដែលស្រេកឃ្លានចំពោះព្រះអង្គព្រះអង្គមើលឃើញដួងចិត្តមនុស្សម្នាក់ដែលតែងតែចង់បម្រើនិងគោរពកោតខ្លាចដល់ព្រះជាម្ចាស់រោមមើលស្ដេចអត់ឃើញលោកសំញាសួរថាអញ្ចឹងណែអត់មានកូនមួយទៀតទេថាអូមានមួយនៅ Will នោះឪពុកខ្លួនឯងមិនឲ្យតម្លៃផងពេលខ្លះអស់លោកអ្នកបងប្អូននៅក្នុងក្រុមគ្រួសារគេយ៉ាងដូច្នោះដែរនៅក្នុងសង្គមរស់នៅសំបីទៅឪពុកម្ដាយបង្កើតរបស់ខ្លួនអត់ឲ្យតម្លៃយើងទេដោយសារតែមើលទៅលក្ខណៈខាងក្រៅអូកូននឹងទៀបពេកអូកូននឹងខ្ពស់ពេកអូកូននឹងធាត់ពេកអូកូននឹងស្គមពេកកូននឹងវាស៊ីច្រើនអាស៊ីច្រើនអាកម៉ាប់មីកម៉ាប់អាខ្មៅមីខ្មៅអញ្ចឹងទៅណាចេះហៅឲ្យឃើញគ្នាសបល់ខ្មៅហៅអាខ្មៅឃើញគ្នាខ្មៅអញ្ចឹងហៅមីខ្មៅអញ្ចឹងណាហើយវាអត់សមរម្យអាកញ្ញាញមីកញ្ញាញអញ្ចឹងមកបាទវាអត់សមរម្យអត់ឲ្យតម្លៃឲ្យតម្លៃទៅមើលលក្ខណៈខាងក្រៅក៏ប៉ុន្តែព្រះចောင်းម្ចាស់ឲ្យតម្លៃមើលខាងក្នុងដួងចិត្តទៅវិញខ្ញុំធ្លាប់ហៅគេធ្លាប់គេហៅគេមកទឿផងបាទថាមិនអីទេបាទមិនអីទេមិនប្រកាន់ទេលោកអ្នកបងប្អូនទាំងអស់គ្នាយើងមើលដួងចិត្តរបស់មនុស្សព្រះអង្គមើលទៅកាន់ដួងចិត្តរបស់មនុស្សនៅពេលយើងខ្ញុំរៀបចំមេរៀននេះខ្ញុំបានសិក្សានៅចំណុចមួយមានចំណុច3យ៉ាងដែលមកដល់សពថ្ងៃនេះពួកអ្នកប្រាជ្ញទាំងអស់នៅលើផែនដីរកមិនទាន់ឃើញនៅឡើយគេប្រឹងស្រាវជ្រាវរកអត់ទាន់ឃើញនៅឡើយចំណុចទី1ដែលពួកអ្នកប្រាជ្ញរកមិនទាន់ឃើញថាហេតុអីបានមានការកាត់ហ្នឹងគឺមនុស្សរស់នៅក្នុងសង្គមដែលចេះតែប្រព្រឹត្តសេចក្តីអាក្រក់សពបែបសពយ៉ាងមនុស្សប្រព្រឹត្តការអាក្រក់ការអាក្រក់ប្រព្រឹត្តចេញមកពីណាចេញមកទៅពីចិត្តហ្នឹងចិត្តអាក្រក់ចិត្តជំនាញចិត្តឈ្នានីគ្នាមិនចង់ឲ្យអ្នកនឹងបានចម្រុងចម្រើនមិនចង់ឲ្យអ្នកនឹងបានប្រសើរឡើងគឺមនុស្សអត់ចង់ឃើញគេក្រាន់បើជាងខ្លួនទេមនុស្សឈ្នានីគ្នារហូតមានសង្គ្រាមពីមួយចំនួនទៅមួយចំនួនចេះតែមានសង្គ្រាមអត់ចេះចប់មិនចេះហើយមនុស្សក៏អត់អាចមានទំនាក់ទំនងល្អមួយគ្នាសំបីពេលខ្លះប្តីប្រពន្ធក៏ឆ្លោះគ្នាដែរមនុស្សក៏ហកគ្នាទៅវិញទៅមកបោកប្រាស់គ្នាទៅវិញទៅមកពិតជាពិបាកទុកចិត្តពេលខ្លះគេនិយាយថាអូកុំទុកចិត្តកុំទុកចិត្តមនុស្សអត់បានទេដោយសារអីគាត់មានបទពិសោធន៍ហេតុអីដោយសារនៅក្នុងអត្ថបទគម្ពីរម៉ាថាយចំពុក15ខ19ថាត្បិតគំនិតត្បិតគំនិតអាក្រក់ការកាប់សម្លាប់អំពើផិតក្បត់កាមគុណថោកទាបការលួចប្លន់ពាក្យកុហកពាក្យថ្មេះតែដៀលសុទ្ធតែចេញមកពីចិត្តមនុស្សទាំងអស់ចេញមកពីចិត្តមនុស្សទាំងអស់អញ្ចឹងពួកអ្នកប្រាជ្ញនៅលើផែនដីនេះគេចង់ជួសជុលចិត្តមនុស្សដែលអាក្រក់ហ្នឹងបញ្ឈប់ចិត្តអាក្រក់ហ្នឹងជួសជុលអត់បានដល់ឡើយគេស្រាវជ្រាវមកដល់ចំនួននេះជួសជុលមិនបានដល់ឡើយដល់ជួសជុលមិនបានគេធ្វើទៅម៉េចគេបង្កើតច្បាប់ទម្លាប់ណាយអាក្រក់ប៉ុណ្ណេះគឺមានទោសប៉ុណ្ណេះ
ណាយអាក្រក់ប៉ុណ្ណោះមានទោសប៉ុណ្ណោះណាយអាក្រក់ខ្លាំងមែនទែនត្រូវតែចូលគុកជាចាំបាច់គឺយកគុកមកគំរាមគំហែងឲ្យមនុស្សដើម្បីឲ្យមនុស្សរៀនធ្វើទៅតាមទម្លាប់ដែលត្រឹមត្រូវដែលល្អផងអញ្ចឹងនេះគឺជាការដែលទប់ស្កាត់ម្យ៉ាងទៀតដែលពួកអ្នកប្រៃរមិនឃើញដែរគឺជាការឈឺចាប់របស់មនុស្សរស់នៅក្នុងសេចក្តីក្រខ្សត់គ្មាននរណាម្នាក់កើតមកចង់បានខ្លាយទៅជាអ្នកក្រទេប៉ុន្តែជីវិតនេះវាមួយវាពិតជាលំបាកក្រខ្សត់វេទនាមនុស្សទាស់តែងគ្នាប្តីប្រពន្ធទាស់តែងគ្នាការនៅការជាមួយគ្នាដងៗនៅកំងបំឡោះអូបងស្អាតណាបងសង្ហាអូនស្អាតណាអូនស្អាតមែនតើអញ្ចឹងណាដល់ពេលការបានកូន3កូន4ខាងបាក់អពុនខ្ញុំអ្នកដែលពិបាកជាងគេពុនខ្ញុំពិបាកជាងគេទាំងអស់ហ្មងអ្នកខ្លាំងថាគ្មាននរណាពិបាកដល់ប្តីខ្ញុំប្តីខ្ញុំនិយាយអត់បានហ្មងដូចថាគាត់ចង់និយាយប្រាប់គេថាមានប្តីគាត់ទេអន់ជាងគេទាំងអស់គាត់ចង់និយាយថាមានប្រពន្ធគាត់ទេអន់ជាងគេទាំងអស់ពិបាកនិយាយគ្នាហើយទៅដល់ពិបាកយូរទៅថាអូការបានកូន3ខ្ញុំលែងនៅមួយគ្នាបានតែមើលការបានកូន4លែងនៅមួយគ្នាបានមើលទៅយើងមិនចោះសម្រងមួយគ្នាត្រូវតែលែងគ្នាដែលសារតែចិត្តមនុស្សគេរកវិធីជួសជុលអត់បានរកវិធីជួសជុលបានអត់អញ្ចឹងបើលែងគ្នាចឹងទៅចេះគេបង្កើតច្បាប់ទៅតាមនឹងទៀតអូខេបើណែឯងលែងគ្នាណាកូននេះឲ្យទៅម្នេះកូននោះឲ្យទៅម្នោះចែកទ្រព្យសម្បត្តិចែកអីគេអត់មានរបៀបដែលដោះស្រាយបញ្ហានេះឲ្យបានទេពួកអ្នកប្រាជ្ញសិក្សាស្រាវជ្រាវបញ្ហាមួយទៀតដែលពួកអ្នកប្រាជ្ញរមិនទាន់ឃើញគឺលោកអ្នកបងប្អូនដែលរៀនពេទ្យខ្ញុំពិតជាអរគុណលោកអ្នកបងប្អូនទាំងអស់គ្នាដែលធ្វើជាពេទ្យបច្ចៈបណ្ឌិតធ្វើជាកលានុបដ្ឋាអីផ្សេងផ្សេងគឺប្រឹងជួយគេក៏ប៉ុន្តែជីវិតមនុស្សមិនទេនៅតែស្លាប់នៅឡើយប្រឹងរោប្រឹងធ្វើប្រឹងបង្កើតឆ្នាំផ្សេងផ្សេងក៏ប៉ុន្តែទប់ស្កាត់វាមិនបានទប់ស្កាត់មិនបានមានតែព្រះជាអម្ចាស់ទេដែលអាចជួសជុលរឿងនឹងបានលោកដាវីតគាត់បានទទួលស្គាល់ថាព្រះអង្គដែលជាព្រះទ្រង់បានស្ដារព្រលឹងខ្ញុំឡើងវិញដួងចិត្តរបស់ខ្ញុំដួងចិត្តរបស់ដាវីតដួងចិត្តរបស់មនុស្សទាំងអស់គ្នាមានបំណងចង់ធ្វើល្អក៏ប៉ុន្តែពេលខ្លះបំណងល្អរបស់មនុស្សគ្រាន់តែជាបំណងល្អឥទ្ធិពលនៃបាបបានត្រួតត្រាលើដួងចិត្តរបស់គេឲ្យគេទៅប្រព្រឹត្តអាក្រក់ជាងដាវីតក៏បាននិយាយថាព្រះអង្គទ្រង់បានស្ដារព្រលឹងរបស់ខ្ញុំឡើងវិញព្រះអង្គបានស្ដារឡើងវិញជាងអស់លោកអ្នកបងប្អូនលោកអ្នកបងប្អូននៅខ្ញុំនៅពេលដែលថ្ងៃដំបូងដែលអស់លោកអ្នកបងប្អូននៅខ្ញុំបានទទួលជឿព្រះយ៉ាងម្ចាស់លោកអ្នកបងប្អូននៅខ្ញុំមានឯកសិទ្ធធ្វើជាកូនរបស់ព្រះជាម្ចាស់នៅពេលដែលលោកអ្នកបងប្អូនខ្ញុំមានឯកសិទ្ធធ្វើជាកូនរបស់ព្រះជាម្ចាស់លោកអ្នកបងប្អូនក៏ទទួលឯកសិទ្ធមកពីឋានសួគ៌ដើម្បីទទួលបាននូវអំណាចដើម្បីទទួលបាននូវឫទ្ធានុភាពដើម្បីទទួលបាននូវវិជ្ជាស្ដាររបស់ព្រះដើម្បីគ្រប់គ្រងដើម្បីត្រួតត្រាលើកលៈទេសៈដែលមិនល្អនៅលើផែនដីនេះអញ្ចឹងបានន័យថាម៉េចព្រះអង្គប្រទានអំណាចដល់លោកអ្នកបងប្អូនហើយនៅខ្ញុំជាងឆ្នាំ2020នេះដើម្បីឲ្យឫសរបស់យើងកាន់តែចាក់ជ្រៅជាងមុនប្រហែលជាពេលខ្លះគ្រាប់ពូជបានធ្លាក់មកហើយក៏ប៉ុន្តែយើងត្រូវតែធ្វើអ្វីមួយជាមួយនឹងអំណាចដែលព្រះអង្គប្រទានឲ្យមកយើងនៅពេលដែលគ្រាប់ពូជធ្លាក់មកព្រះបន្ទូលឮពីតិចមួយមកអ្នកដតីទៀតមកសັບប្រាប់យើងថាក្រុមគូសាសាយើងគ្មានណាគេជឿព្រះយេស៊ូវទេមើលជឿព្រះយេស៊ូវយូរគេស្អប់មើលជឿព្រះយេស៊ូវយូរទៅពេលណាអាចស្លាប់មាននរណាទៅចូលបន់ទេ
ពេលណាឯងការចេះចេះគេចេះតែបញ្ឆោតចិត្តយើងព្រះបន្ទូលធ្លាក់ទៅលើផ្លូវចាប់មកស៊ីយុទ្ធបាត់អញ្ចឹងបានន័យថានេះជាមួយនឹងអំណាចដែលព្រះជាអង្គម្ចាស់បានប្រទានឲ្យលោកអ្នកបងប្អូនខ្ញុំនៅពេលដែលគ្រាប់ពូជបានធ្លាក់មកគឺកុំអនុញ្ញាតឲ្យនរណាម្នាក់បានបោកបញ្ឆោតឲ្យទាញយកគ្រាប់ពូជនេះចេញពីដួងចិត្តរបស់លោកអ្នកបងប្អូនអស់អនុញ្ញាតឲ្យគ្រាប់ពូជនោះបានជ្រួតជ្រាបចូលទៅក្នុងជំរៅដួងចិត្តត្រូវធ្វើការនៅក្នុងនោះអ្នកប្រាជ្ញទាំងអស់ប្រឹងស្រាវជ្រាវប្រឹងទប់ស្កាត់ប៉ុន្តែទប់ស្កាត់មិនបានចំណុចមួយទៀតពេលដែលគ្រាប់ពូជធ្លាក់មកប្រហែលជានៅក្នុងនោះមានថ្មមានគ្រោះវាពិបាកនឹងឲ្យគ្រាប់ពូជនេះបានដុះចាក់ទៅជ្រៅដើម្បីបង្កើតផលប្រហែលជាឆ្នាំនេះជាមួយនឹងអំណាចជាមួយនឹងរដ្ឋធានុភាពដែលព្រះអង្គបានឲ្យលោកអ្នកបងប្អូនលោកអ្នកបងប្អូនត្រូវយកអំណាចត្រូវយករដ្ឋធានុភាពនេះយកមកប្រើយកមកអនុវត្តយកមកប្រកាសយកមកជីកយកថ្មនេះចេញថ្មឯងចិត្តរឹងរូសឯងដែលមិនព្រមជឿមិនអនុញ្ញាតឲ្យព្រះបន្ទូលចាក់ឬចូលទៅក្នុងជំរឿនដងចិត្តថ្មឯងត្រូវទៅរើចេញយើងនឹងតយុទ្ធឲ្យខាងតែបានយើងនឹងតយុទ្ធឲ្យខាងតែបានទោះបីយើងត្រូវតមហាយើងត្រូវអធិដ្ឋានផ្សេងយើងធ្វើឲ្យខាងតែបានបិទព្រះចောင်းម្ចាស់ទ្រង់ប្រទានឲ្យយើងនៅអំណាចនិងរាធានុភាពថ្មឯងនឹងខ្ទេចខ្ទីអស់ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទឬរបស់យើងនៅក្នុងនាមជំនឿនៅក្នុងព្រះនាមព្រះម្ចាស់នឹងចាក់ទៅជ្រៅជាងមុនអេមែនអត់វានឹងជ្រៅជាងមុនវានឹងជ្រៅជាងមុនថ្មត្រូវតែបែកខ្ទេចខ្ទេចអស់និងរើចេញភ្នំឯងត្រូវតែរើចេញបិទព្រះរបស់យើងធំជាងបិទជំនឿរបស់យើងធំជាងអេមែនមួយទៀតយើងរើថ្មចេញប្រហែលជាមួយទៀតបន្លាគ្រាប់ពូជនឹងធ្លាក់ចុះមកស្រាប់តែបន្លានឹងចាក់ស្រេះចិត្តចង់ដោះមកអូយឡើងទៅទៅពហិលោកអើយគេផឹងហោស៊ីលន់ឯងទៅពហិបាទគេចេះតែចាក់ឫសបោះសັບបែបសັບយ៉ាងឲ្យដល់ថ្ងៃទឹកឡើងពហិថ្ងៃទឹកឡើងពហិមិនបាច់ធ្វើការហោស៊ីអីទេចង់អ្នកខ្លះគេនិយាយចេះឯណោមយើងអូមែនអូមែនបន្លាហើយចង់បាច់ទៅព្រះដល់ទឹកក្រោយទៀតអូបាច់ទៅព្រះគេបើកលុយដល់ខែនឹងចុងខែគេបើកលុយគេដើរទិញវ៉ាន់ទិញអីច្រើនយើងត្រូវនៅអូកើតទេដល់ពេលហ្នឹងជារដូវកាលនៃការស្អីសេលផងនៅក្រុមហ៊ុនផ្សេងផ្សេងអញ្ចឹងគេលក់ដល់រំលាយថោកថោកលេងយើងទៅប្រញាប់ទិញអញ្ចឹងអញ្ចឹងទៅខ្លាចគេលេងសេលលេងអីអញ្ចឹងណាអញ្ចឹងព្រះចាំទុបគិតពេលក្រោយក្រុមជំនុំជីវិតថ្មីមានវេនថ្វាយមកគុំនៅទីនេះប្រហែលវេន4វេនវេនទី1ចូលរួមមិនបានចូលរួមវេនទី2វេនទី2ចូលរួមមិនបានចូលរួមវេនទី3វេនទី3ចូលរួមបានវេនទី4បានអត់លោកអ្នកបងប្អូនត្រូវតែធ្វើមិនធ្វើអត់ទេបន្លាឯងមកចាក់ឫសចូលមកក្នុងជីវិតខ្ញុំចូលឲ្យបានទេខ្ញុំនឹងពុះពៀររាល់ទាំងឧបសគ្គខ្ញុំនឹងសម្អាតឲ្យស្អាតហើយខ្ញុំនឹងពុះពៀរឲ្យខាងទៅបានដើម្បីទៅរកព្រះជាអម្ចាស់ខ្ញុំជឿអស់លោកអ្នកបងប្អូនឆ្នាំនេះជាឆ្នាំមួយដែលលោកអ្នកបងប្អូនអាចធ្វើជាអ្នកដែលដើរតាមព្រះអង្គឲ្យកាន់តែខ្លាំងថាខ្ញុំនឹងចាក់ឫសជ្រៅជាងមុនខ្ញុំធ្វើសឹងតែធ្វើដូចជាអ្នកកាន់សាសនាខ្ញុំនឹងដើរតាមព្រះជាអម្ចាស់យ៉ាងប្រកិតខ្ញុំនឹងដើរតាមព្រះអង្គអស់ពីចិត្តអស់ពីគំនិតអស់ពីកម្លាំងរបស់ខ្ញុំខ្ញុំនឹងសិក្សាព្រះបន្ទូលរបស់ព្រះជាអម្ចាស់ខ្ញុំនឹងឆ្ការព្រៃនឹងទាំងអស់ចោលដូចបេះទានីគាត់បាននិយាយចឹងយកព្រៃយកកបិតមកកាប់ឆ្ការឲ្យអស់ព្រៃបន្លាយនឹងកោះរើចេញឲ្យអស់យើងនឹងមានដំណើរតទៅមុខទៀតចាក់ឫសចូលបានជ្រៅចំណុចទី1គឺធ្វើម៉េចសម្អាតនៅក្នុងហ្នឹងលោកអ្នកបងប្អូនមនុស្សពេលខ្លះគឺគេឲ្យតម្លៃមកដល់លោកអ្នកបងប្អូនហើយខ្ញុំត
ទៅលក្ខណៈខាងក្រៅរបស់យើងគួរឲ្យសោកស្ដាយគេបានឲ្យតម្លៃនៅអ្វីនៅក្នុងដួងចិត្តទេតែព្រះអង្គបានឲ្យអ្វីដែលជាគុណតម្លៃនៅក្នុងដួងចិត្តពេលនេះគឺជាពេលដែលយើងត្រូវជួសជុលអ្វីដែលនៅក្នុងដួងចិត្តនេះខ្ញុំជឿថាលោកអ្នកបងបានប្រឹងធ្វើរួចមកហើយប៉ុន្តែចូលបន្តធ្វើថែមទៀតអេមែនដើម្បីឲ្យរឹសចេះតែចាក់ជ្រៅជាងមុនខ្ញុំធានាលោកអ្នកបងប្អូននៅពេលដែលរឹសចាក់ជ្រៅជាងមុននៅពេលដែលភ្ជុះនៃជីវិតបាក់មករឹសនោះកាន់តែមាំរឹសនោះកាន់តែមាំនៅពេលដែលរឹសចូលជ្រៅជាងមុនដើមឈើកាន់តែមាំហើយដើមឈើនោះវានឹងបង្កើតផលផ្លែទៅតាមរដូវកាលរបស់វាទោះបីជាដើមឈើផ្សេងផ្សេងទៀតអត់បង្កើតផលក៏ដោយក៏ប៉ុន្តែដើមឈើដែលជាលោកអ្នកបងប្អូនទាំងអស់គ្នាដែលចាក់ឫសនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលជាថ្មដាលោកអ្នកបងប្អូននឹងរីកចម្រើនឡើងនៅក្នុងឆ្នាំ2020នេះខ្ញុំជឿខ្ញុំជឿខ្ញុំជឿនៅពេលដែលថ្មអស់ឬនឹងចាក់ទៅជ្រៅចំណុចទី1គឺត្រូវធ្វើការនៅក្នុងជ្រៅដួងចិត្តនឹងអស់អេមែនបើមិនអស់បន្តធ្វើទៀតចំណុចទី2ចំណុចទី2ខ្ញុំជឿជាក់ថានៅពេលដែលថ្មអស់គ្រាប់ពូជនឹងដុះឡើងខ្ញុំជឿថាជំនឿឆ្នាំនេះឲ្យមានជំនឿទៅលើព្រះអង្គហើយជំនឿនឹងនាំមកការទម្លុះទម្លាយយ៉ាងធំមកកាន់ជីវិតរបស់លោកអ្នកបងប្អូនមានដែលឃើញគ្រាប់ពូជវាដុះឡើងស្រាប់តែទូលដីមានដែលឃើញអត់មានគ្រាប់ពូជដុះឡើងសម្រាប់កូនថ្មមួយទូចក៏ប៉ុន្តែដោយសារតែឬវាចាក់ចូលទៅជ្រៅឬចូលទៅជ្រៅឬបានទទួលប្រភពទឹកដែលជាជីវជាតិដែលចិញ្ចឹមរុក្ខជាតិហ្នឹងគឺមានកម្លាំងមានកម្លាំងនោះវាដុះមកវាទូលថ្មទូលដីឲ្យថ្មឲ្យដីចាប់ដើមទេទៅមកខាងហើយរុក្ខជាតិនោះចាប់ដើមដុះទៅទៀតនៅពេលដែលលោកអ្នកបងប្អូននៅខ្ញុំបានចាក់ឫសជ្រៅទៅឈ្មោះទៅកាន់ព្រះអង្គម្ចាស់របស់ឈ្មោះទៅកាន់ព្រះអង្គម្ចាស់ចាក់ជ្រើសឫសជ្រៅទៅក្នុងព្រះបន្ទូលព្រះអង្គនោះខ្សោយនៃជីវិតបោកបោកមកលើលោកអ្នកបងប្អូនវានឹងមិនដែលមានជ័យជំនះលើលោកអ្នកបងប្អូនឡើយតែលោកអ្នកបងប្អូននៅឈររឹងមាំអត្ថបទគម្ពីរទំនុកដំកើងជំពូកទី92ខ12ដល់14មនុស្សសុចរិតបានរីកដោះដាលឡើងដូចជាដើមត្នោតដូចអ្នកបងស្គាល់ដើមត្នោតតាមពិតអត្ថបទគម្ពីរនឹងសំដៅទៅលើដើមលម៉ើទេក៏ប៉ុន្តែដោយសារតែដើមលម៉ើនៅស្រុកយើងមិនសូវសម្បូរពិបាកនិយាយដើមត្នោតជាទម្លាប់វាត្រង់មនុស្សដែលសុចរិតមនុស្សរស់នៅក្នុងជីវិតទៀងត្រង់មិនមានកលុកកលៀតអីទេគឺដើមត្នោតនៅប្រទេសអ៊ីស្រាអែលគេសំដៅទៅលើដើមលម៉ើដើមលម៉ើដែលដុះឡើងតែងតែត្រង់ជាងឯងត្រង់ជាងឯងមនុស្សសុចរិតមនុស្សដែលមានទំនាក់ទំនងជាមួយព្រះអង្គមនុស្សដែលជឿទុកចិត្តទៅលើព្រះអង្គមនុស្សនឹងជាមនុស្សដែលត្រង់មនុស្សសុភាពរាបសារមនុស្សគួរឲ្យជឿគួរឲ្យទុកចិត្តបានបាទហើយរសជាតិបានរីកចម្រើនដុះឡើងដូចជាដើមត្នោតដើមលម៉ើហើយចម្រើនធំឡើងដូចដើមតត្រូវនៅស្រុកលីបង់ដើមតត្រូវរឹងមាំណាស់លោកអ្នកបងប្អូននៅស្រុកលីបង់ពួកគេប្រៀបបាននឹងដើមឈើដុះនៅក្នុងព្រះដំណាក់របស់ព្រះអង្គហើយលូតលាស់នៅក្នុងព្រះវិហាររបស់ព្រះអង្គម្ចាស់ជានិច្ចលោកអ្នកបងប្អូនកាលនេះគឺរីកលូតលាស់យើងមើលលោកយូហានបាបទីសរុកចម្រើនវ័យឡើងរីកចម្រើនឡើងខាងព្រលឹងខាងវិញ្ញាណខាងរូបកាយព្រះយេស៊ូវគ្រីស្ទក៏យ៉ាងដូច្នោះដែរនៅក្នុងលូកា2:52ព្រះយេស៊ូវគ្រីស្ទបានចម្រើនឡើងពេញទៅដោយប្រាជ្ញាវៀងវៃជាទីគប់ប្រតិព្រះអង្គហើយគួរជាទីគប់ប្រតិព្រះជាម្ចាស់នៅពេលដែលលោកអ្នកបងប្អូនបានរីកចម្រើនឡើងរីកចម្រើនឡើងនោះ
អ្វីដែលខ្ញុំនិយាយថាអ្នកប្រាជ្ញរកមិនទាន់ឃើញនៅឡើយគឺលោកអ្នកលទ្ធផលវានឹងមាននៅក្នុងជីវិតរបស់លោកអ្នកបងប្អូនលោកអ្នកបងប្អូនលែងចង់កុហកគេទៀតលោកអ្នកបងប្អូនការប្តីប្រពន្ធលែងចង់លែងលះមួយគ្នាទៀតលោកអ្នកបងប្អូននឹងប្រឹងរស់នៅដើម្បីផ្ដល់សេចក្តីសុខសេចក្តីសង្ឃឹមដល់ក្រុមគ្រួសាររបស់លោកអ្នកបងប្អូននោះគឺជាដំណោះស្រាយនៅពេលដែលយើងរីកលូតលាស់នៅក្នុងព្រះដំណាក់របស់ព្រះអង្គរីកលូតលាស់នៅក្នុងព្រះដំណាក់របស់ព្រះអង្គគឺយើងបម្រើចូលរួមបម្រើផ្សេងផ្សេងនៅក្នុងគ្រប់កិច្ចការដែលយើងអាចធ្វើបានគឺព្រះអង្គបានដាក់គ្រប់គ្រាន់រួចអស់ហើយនៅក្នុងជីវិតរបស់មនុស្សយើងមើលពីលក្ខណៈរបស់មនុស្សតិចមនុស្សនៅពេលដែលគេធ្វើអ្វីមួយទឹកចូលទៅកាន់រូបភាពរបស់យើងនៅពេលដែលគេធ្វើអាគារឃើញរូបភាពឯងនៅពេលដែលគេឃើញគេធ្វើអាគារមួយមួយគេមិនចេះតែធ្វើតែទេគេគិតគេពិចារណាគេដាក់គ្រប់ទាំងតម្រូវការដែលធ្វើឲ្យអាគារនឹងរឹងមាំគឺទោះបីជាស្ថានភាពមានភ្លៀងមានព្យុះបាទមានទឹកជំនន់មានការរញ្ជួយដីមានអីគឺអាគារនឹងនៅរឹងមាំមានពេលមួយខ្ញុំនិយាយលេងជាមួយពួកម៉ាក់ខ្ញុំម្នាក់គាត់ជាវិស្វករនៅទីក្រុង Seattle រដ្ឋ Washington គាត់និយាយប្រាប់ខ្ញុំថាតាមអ្វីដែលគេរកឃើញនៅពេលមួយនៅ Washington មានការរញ្ជួយដីយ៉ាងធំហើយពួកម៉ាក់ខ្ញុំគាត់ធ្វើស្ពានជាមួយក្រុមរបស់គាត់ធ្វើស្ពានយ៉ាងវែងគាត់សង់អគារខ្ពស់ៗខ្ញុំថាបើសិនជាឯងដឹងនឹងជួយដីអញ្ចឹងឯងធ្វើអញ្ចឹងវាមិនខ្ទេចខ្ទីអស់ហើយគាត់ថាអត់អីទេគឺគាត់បានគិតរួចជាស្រេចហើយរញ្ជួយដីដែលមាននោះមិនអាចមានឥទ្ធិពលលើអគារបានទេដូចខ្ញុំបានប្រាប់លោកអ្នកបងប្អូនមិញអំពីជីវិតរបស់លោកអ្នកបងប្អូននៅក្នុងព្រះជាអម្ចាស់ញើមើលឡានគឺគេធ្វើសម្រាប់ទៅផ្លូវផុកផងគ្រោះផងថ្មផងចុះសពបែបសពយ៉ាងញើមើលយន្តហោះគឺគ្រប់កលៈទេសៈផ្សេងផ្សេងមានអ្នកខ្លះញឹមឃើញឡាននឹងស្អាតបាទញើមើលយន្តហោះវាហោះធ្វើដំណើរពីមួយកន្លែងទៅមួយកន្លែងបានឆ្ងាយមែនទែនដោយសារតែគេធ្វើវាសម្រាប់រដូវកាលទាំងប្រមាណទាំងមានព្យុះមានភ្លៀងមានស្អីស្អីទាំងអស់គឺយន្តហោះនឹងមិនងាយខ្ទេចទេយើងមើលកប៉ាល់នៅក្នុងសមុទ្រគឺវាទោះបីមានអាលោកមានអីផ្សេងផ្សេងគឺកប៉ាល់នៅតែដឹកទំនិញបានពីមួយកន្លែងទៅមួយកន្លែងរីឯអានឹងជាលក្ខណៈរបស់មនុស្សបានធ្វើបានប្រុងប្រៀបយ៉ាងល្អដើម្បីឲ្យលោកអ្នកបងប្អូនខ្ញុំទទួលនៅសេវាកម្មដ៏ល្អរីឯព្រះជាអម្ចាស់វិញប្រងដែលជាព្រះប្រងធ្វើការអស្ចារ្យខ្លាំងមែនទែនយើងមើលទៅរូបនេះស្គាល់រូបហ្នឹងឯងលោកអ្នកបងប្អូនព្រះអង្គបានប្រែស្ជូងថ្មឲ្យคล้ายទៅជាដុំពេជ្រដ៏មានតម្លៃយើងមើលអាខ្មៅម្ខាងនេះមើលទៅអូគាត់ទៅថ្មហ្នឹងមានតម្លៃអីក៏ប៉ុន្តែនៅពេលដែលដុំថ្មហ្នឹងស្ជូងថ្មហ្នឹងស្ថិតនៅក្រំសម្ពាធយ៉ាងខ្លាំងមែនទែនសម្ពាធនោះបានคล้ายបង្កើតថ្មមួយคล้ายទៅជាដុំពេជ្រដ៏មានតម្លៃពេលខ្លះជីវិតរបស់លោកអ្នកបងប្អូនខ្ញុំគឺរងសម្ពាធខ្លាំងណាស់នៅក្នុងជីវិតនេះបើសិនជាសម្ពាធនោះចូលមកក្នុងជីវិតរបស់លោកអ្នកបងប្អូនហើយយើងចេះតែរត់ចេញពីសម្ពាធរត់ចេញពីបញ្ហាលោកអ្នកបងប្អូនយើងនឹងមិនដែលคล้ายទៅជាដុំពេជ្រដ៏មានតម្លៃទេយើងខ្លាចទៅជាអ្នកដែលប្រកែរត់ចេញពីបញ្ហាខ្ញុំខ្លួនឯងហើយតែឃើញបញ្ហាធំមកដល់រត់ប្រូចកិច្ចការលំបាកមករត់ប្រូចក៏ប៉ុណ្ណេះឆ្នាំនេះ
យើងអាចធ្វើអ្វីមួយថាអត់ទេខ្ញុំនឹងអនុញ្ញាតឲ្យខ្លួនខ្ញុំរៀនអំពីសម្ពាធហ្នឹងសម្ពាធឯងចូលមកកាន់ជីវិតខ្ញុំនឹងរៀនពីនេះឯងហើយខ្ញុំនឹងឡើងទៅកាន់កម្រិតថ្មីមួយទៀតចេញពីស្យុងថ្មខ្លាយទៅជាដុំពេជ្រដែលមានតម្លៃមើលទៅកាន់រូបមួយទៀតព្រះជាអម្ចាស់បានរើសយកនាយករដ្ឋមន្ត្រីដែលល្អបំផុតប្រចាំស្រុកអេស៊ីបដែលមិនមែនជាជនជាតិអេស៊ីបហើយផ្គត់ផ្គង់មើលការខុសត្រូវផ្នែកម្ហូបអាហារលើតំបន់អាស៊ីបូព៌ាទាំងមូលដោយសារអីគឺព្រះអង្គរើសយកចេញពីមនុស្សម្នាក់ដែលជាទេសកអតីតភាពគាត់ទេសកលោកអ្នកបងប្អូនសម័យមើលបើចង់រើសយកនាយករដ្ឋមន្ត្រីប្រកាសជាគេបំផុតទៅយកទេសកធ្វើនាយករដ្ឋមន្ត្រីវាមិនដែលមានអត់មានទេក៏ប៉ុន្តែជាមួយនឹងព្រះអង្គបានឆ្នៃបានទាំងអស់យូសែបមានបទពិសោធន៍សពបែបសពយ៉ាងនៅក្នុងឆាកជីវិតរបស់យូសែបបងបងយូសែបភ័យនៅពេលដែលយូសែបបងបងយូសែបបានជួបយូសែបខ្លួនគាត់ខ្លួនឯងធ្លាប់ធ្វើបាបបងអូនក៏ប៉ុន្តែពេលនេះអាបងអូនយើងធ្លាប់ធ្វើបាបឥឡូវឡើងធ្វើធំហើយជាមួយវាធ្វើបាបយើងវិញម្ដងយូសែបថាអត់ទេមិនមែនបងបងទេព្រះជាម្ចាស់ទេអនុញ្ញាតឲ្យការនឹងកើតឡើងដល់ខ្ញុំដើម្បីឲ្យខ្ញុំបានជួយមនុស្សទាំងអស់ការគិតរបស់យើងពេលខ្លះសំខាន់មែនតើព្រះបានយកទិសកលម្នាក់ឲ្យคล้ายទៅជានាយករដ្ឋមន្ត្រីដែលប្រកែកមែនតើមួយទៀតទៅរូបមួយទៀតព្រះបានយកស្ដេចឲ្យនឹងអ្នកចម្បាំងដល់ប្រកែកបំផុតចេញមកពីវិលរហោស្ថានដែលខ្វៀលឈាមបាទលោកនាំហ៊ុនសម័យមើលស្រាប់កំពុងខ្វៀលខ្វៀលឈាមមើលឈាមស្រាប់គេហៅថាមកមកទៅផ្ទះមកទៅផ្ទះគេហៅអ្នកឯងទៅធ្វើស្ដាច់ហើយយើងមានអារម្មណ៍មិនដែរថាមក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 លោកច័ន្ទលោកមករាហើយលោកហើយចឹងមកហើយមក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 ឈប់ឈប់ខ្វៀលឈាមទុកឈាមឲ្យគេមើលមកដល់ពេលនឹងគេហៅអ្នកឯងទៅធ្វើស្ដាច់ហើយមានអារម្មណ៍មិនដែរវាមិនដែរនៅលើផែនដីនេះគ្មាននរណាម្នាក់ទៅហៅមនុស្សពីអ្នកស្រែទៅធ្វើស្ដាច់ទេអត់មានគេរកអ្នកនឹងមានបទពិសោធន៍ប្រកែអស្ចារ្យក៏ប៉ុន្តែស្ដាច់ដែលល្អប្រចាំអ៊ីស្រាអែលគេយកចេញមកពីវិលរហោស្ថានដែលធ្វើដែលមានបទពិសោធន៍ជាមួយនឹងសត្វសាហាវសាហាវហើយគាត់ខ្លាចទៅជាស្ដាច់ដែលល្អប្រចាំអ៊ីស្រាអែលហើយគាត់ខ្លាចទៅជាអ្នកចម្បាំងដ៏ពូកែអស់លោកអ្នកបងប្អូនយើងគិតមើលនេះជាព្រះអង្គយើងមើលមួយទៀតគឺលោកប៉ូលអតីតភាពរបស់គាត់ប្រឹងរៀនចេះដឹងជ្រៅជ្រះខ្ពង់ខ្ពស់ហើយរៀនមកគឺយងចង់ទៅផ្ចាញ់អ្នកជឿព្រះយេស៊ូវគ្រីស្ទលោកប៉ូលសុំច្បាប់គេដើរសម្លាប់គ្រិស្តបរិស័ទទាំងអស់អ្នកណាជឿព្រះយេស៊ូវគ្រីស្ទគាត់សម្លាប់ចោលអញ្ចឹងអត្តសញ្ញាណរបស់លោកប៉ូលគាត់ជាឃាតករសម្លាប់គ្រិស្តបរិស័ទព្រះអង្គបានប្រែក្លាយឃាតករដែលសម្លាប់គ្រិស្តបរិស័ទក្លាយទៅជាអ្នកដែលនាំដំណឹងល្អរបស់ព្រះជាម្ចាស់ទៅកាន់ជនសាសន៍ដទៃឲ្យសាសន៍ដទៃបានឮដំណឹងល្អផងមើលទៅរូបមួយទៀតចុះលោកអ្នកបងប្អូនឆ្នាំនេះលោកអ្នកបងប្អូនឆ្នាំនេះតើលោកអ្នកបងប្អូនមានជំនឿថាព្រះអង្គនឹងហៅលោកអ្នកបងប្អូនផ្លាស់ប្រែលោកអ្នកបងប្អូនឲ្យក្លាយទៅជាអ្នកណាគេសញ្ញាសួរនេះជាសញ្ញាសួរមួយដែលលោកអ្នកបងប្អូនត្រូវប្រកាសដោយជំនឿបំពេញសញ្ញាសួរជាមួយនឹងដាក់ស្អីចូលមួយមកខ្ញុំអាចធ្វើបានទាំងអស់កិច្ចការនេះវាលំបាកខ្ញុំនឹងធ្វើកិច្ចការនេះឲ្យចេញក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទកិច្ចការនេះព្រះអង្គហៅខ្ញុំធ្វើខ្ញុំនឹងធ្វើកើតទោះបីជាមិនទាន់កើតឥឡូវខ្ញុំនឹងធ្វើកើតខ្ញុំនឹងសម្រេចលទ្ធផលនេះខ្ញុំនឹងធ្វើនេះតើព្រះជាម្ចាស់បំផ្លាស់បំប្រែអស់លោកអ្នកបងប្អូន
ឲ្យខ្លាយទៅជាណាមានជំនឿអីសម្រាប់ឆ្នាំនេះអស់លោកអ្នកបងប្អូនទាំងអស់គ្នាគឺព្រះអង្គដាក់អ្វីទាំងអស់ដែលលោកអ្នកបងប្អូនត្រូវការនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនហើយទំនុកលំកាំង139ខ13-14ព្រះអង្គបានបង្កើតទូបង្គំមកព្រះអង្គបានបង្កប់ទូបង្គំនៅក្នុងផ្ទៃម្ដាយទូបង្គំសូមសរសើរដំកាំងព្រះអង្គត្បិតទូបង្គំជាស្នាមប្រហោះដ៏អស្ចារ្យទូបង្គំដឹងច្បាស់ដាវីតក៏ថាទូបង្គំដឹងច្បាស់ថាអ្វីៗដែលព្រះអង្គធ្វើសុទ្ធតែល្អអស្ចារ្យទាំងអស់ដឹងហើយទូបង្គំដឹងបើដឹងថាខ្លួនឯងធ្វើត្រូវបានព្រះអង្គបង្កើតមកអស្ចារ្យល្អទាំងអស់តែហេតុអីយើងនៅតែបន្តអស់សង្ឃឹមទៀតហេតុអីយើងនៅតែបន្តព្រួយទៀតហេតុអីយើងនៅតែបន្តបារម្ភទៀតសូមអញ្ជើញក្រោកឈរឡើងលោកអ្នកបងប្អូនទាំងអស់គ្នា Hallelujah កូនប្រុសកូនស្រីរបស់ព្រះជាម្ចាស់អើយនេះជាចំនួនរបស់អ្នកហើយនេះជាពេលវេលារបស់អស់លោកអ្នកបងប្អូនហើយមិនមែនថាអូគេហៅគាត់ហៅគាត់ធ្វើស្ដេចខ្ញុំអាចទៅចូលរួមកិច្ចការបម្រើស្ដេចនឹងបានដែរគេហៅគាត់ព្រះអង្គក៏ហៅលោកអ្នកបងប្អូនដែរមានកិច្ចការជាច្រើនដែលព្រះអង្គទ្រង់អាចហៅលោកអ្នកបងប្អូនឲ្យបំពេញកាតព្វកិច្ចនោះប៉ុន្តែបើសិនយើងថាអត់កើតទេខ្ញុំមិនទៅខ្ញុំមិនធ្វើខ្ញុំមិនជឿទេលោកអ្នកបងប្អូននឹងមិនដែរបានការងារនោះធ្វើទេក៏ប៉ុន្តែពេលនេះគឺជាពេលរបស់លោកអ្នកបងប្អូនហើយកូនប្រុសកូនស្រីរបស់ព្រះអង្គអើយសូមងើបឡើងសូមដឹកនាំសូមហោះហើរឡើងដូចជាសត្វឥន្ទ្រីកូនប្រុសកូនស្រីរបស់ព្រះអង្គអើយចូលមានជំនឿឡើងថាឆ្នាំនេះលោកអ្នកបងប្អូននឹងទទួលបាននូវការទំនុះទំលាយដ៏អស្ចារ្យ Hallelujah ឆ្នាំនេះជាឆ្នាំរបស់លោកអ្នកបងប្អូនហើយ Hallelujah កុំអនុញ្ញាតឲ្យនរណាម្នាក់ប្រាប់ដល់អ្នកឯងក្មេងពេកធ្វើអីមិនកើតទេអ្នកឯងចាស់ពេកជ្រុលហើយធ្វើអីមិនកើតទេអ្នកឯងគ្មានការអប់រំធ្វើអីមិនកើតទេអ្នកឯងគ្មានបទពិសោធន៍ធ្វើអីមិនកើតទេក៏ប៉ុន្តែនៅកន្លែងចន្លោះនៃសញ្ញាសួរនេះខ្ញុំនឹងបំពេញនៅអ្វីដែលខ្ញុំអាចធ្វើកើតដោយសារនៅពេលដែលព្រះបានប្រទានកម្លាំងឲ្យខ្ញុំហើយខ្ញុំនឹងធ្វើបានគ្រប់រាល់ទាំងកិច្ចការទាំងអស់នោះបានអេមែននៅពេលដែលព្រះប្រទានកម្លាំងឲ្យខ្ញុំហើយតើរឿងអីខ្ញុំធ្វើមិនកើតនៅពេលដែលព្រះប្រទានកម្លាំងឲ្យខ្ញុំហើយតើយើងຕົកកម្លាំងដើម្បីអីយើងទុកឫទ្ធានុភាពដើម្បីអីទុកគាត់អូទៅភាសុបាយថ្វាយបង្គំព្រះអង្គមានអារម្មណ៍អូមានអារម្មណ៍ព្រឺខ្លួនអារម្មណ៍ប្រវត្តិមានព្រះអង្គប៉ុន្តែយើងគាត់ទៅទុកអារម្មណ៍នោះអត់យកអ្វីដែលព្រះអង្គបានដាក់យកទៅដាក់ទុននៅក្នុងជីវិតរបស់យើងនោះនៅពីថ្ងៃច័ន្ទទៅដល់ថ្ងៃអាទិត្យពីសប្តាហ៍នេះរហូតទៅដល់ចុងឆ្នាំ2020តោះលើកដៃឈ្មោះទៅកាន់នគរឋានសួគ៌ជាសញ្ញាមួយថាប្រងឆ្នាំនេះសូមឲ្យប្រងចាក់បំពេញទូបង្គំ Hallelujah លោកអ្នកបងប្អូនអនុញ្ញាតឲ្យប្រងបំពេញលោកអ្នកបងប្អូន Hallelujah សូមឲ្យរឹសសូមឲ្យចាក់រឹសឲ្យជ្រៅ Hallelujah សូមឲ្យប្រេងតាំងនៃបានហូរហៀរចេញពីលោកអ្នកបងប្អូនទៅដល់ក្រុមគូសាររបស់លោកអ្នកបងប្អូន Hallelujah ទៅដល់មនុស្សដែលលោកអ្នកបងប្អូនមានទំនាក់ទំនងជាមួយ Hallelujah អូ Hallelujah Hallelujah ស៊ីរ៉ាបាបាបារ៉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 ា Hallelujah ពេលវេលារបស់លោកអ្នកបងប្អូនហើយ Hallelujah កូនប្រុសកូនស្រីរបស់ព្រះអង្គអើយ
សូមងើបឡើងហើយហោះហើរដូចជាសត្វអន្ទ្រីហាឡេលូយ៉ាសូមឲ្យជំនឿរបស់យ៉ាងយើងបានដោះឡើងហាឡេលូយ៉ាជីរ៉ាឡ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 ាអ្វីដែលយើងធ្វើមិនកើតពីមុនមកសាក់លបងលោកអ្នកមកឆ្នាំនេះសាក់លបងឆ្នាំនេះសាក់លបងឆ្នាំនេះហាឡេលូយ៉ាហាឡេលូយ៉ាហាឡេលូយ៉ាព្រះបិតាទូបង្គំសូមអរគុណព្រះនៅថ្ងៃដែលព្រះបានដាក់គ្រាប់ពូជចូលមកកាន់ដួងចិត្តរបស់កូនប្រុសកូនស្រីរបស់ព្រះអង្គជាគ្រាប់ពូជនៃជំនឿព្រះអង្គអើយទូបង្គំទូលសូមព្រះអង្គសូមឲ្យគ្រាប់ពូជនៃជំនឿនេះបានដុះឡើងទៅជាដើមឈើដើមឈើដែលធំដើមឈើដែលទំលុះទំលាយដើមឈើដែលទ្រទ្រង់នៅរួមទាំងខ្ជុះនៃជីវិតបបបដើមឈើនេះនៅទៅរងមកតែផ្ទុយទៅវិញលើសពីនោះទៅទៀតព្រះអង្គអើយសូមឲ្យដើមឈើនោះជាដើមឈើដែលផ្ដល់មលុបសាខាផ្ដល់សេចក្តីសុខសាន្តព្រះដល់សេចក្តីសង្ឃឹមព្រះដល់អំណរដែលមនុស្សដល់មនុស្សដែលនៅជាមួយគាត់ផងដែរព្រះព្រះទូបង្គំសូមអរគុណព្រះទូបង្គំសូមថ្វាយកូនប្រុសកូនស្រីរបស់ព្រះនៅទីនេះកូនប្រុសកូនស្រីរបស់ព្រះដែលមើលតាម YouTube ដែលមើលតាម Facebook អីឲ្យគាត់មានជំនឿហើយជំនឿគាត់បានរីកចម្រើនណាស់ហើយគាត់ហាដូចជាសត្វអន្ទ្រីគាត់ជាមលប់សម្រាប់អ្នកដទៃទៀតផងដែរទូបង្គំសូមអរគុណព្រះក្នុងព្រះនាមព្រះម្ចាស់Preacher Chris. Amen. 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 Look at the moon, some brown with the pump.